សូមជូនរឿងខ្ទមអំពិលបឹងត្រោះតូចនៅក្នុងសម័យសង្គមរាស្ត្រនិយមនាទសវត្ស60នៅភាគបស្ចិមនៃខេត្តបាត់ដំបងមានតំបន់មួយឈ្មោះថាព្រៃបោយដោយហេតុទីនោះជាតំបន់ព្រៃស្រោងមានដើមឈើតូចធំជាច្រើនយ៉ាងត្រឈឹងត្រឈៃនិងក្រាស់រកតែចន្លោះគ្មានលោកជ័យភូសាំបានដំណាលទៀតថាព្រៃនោះសម្បូរទៅដោយសត្វសាហាវសាហាវគ្រប់ប្រភេទហើយគ្មាននរណាម្នាក់ចូលទៅដល់ក្នុងព្រៃនោះទេហើយបើចូលទៅក៏គ្មាននរណាម្នាក់អាចចេញមកវិញបានឡើយមានដំណាលថាមានគ្រួសារមួយរស់នៅភូមិបឹងត្រោះតូចលើដំបូកអំពិលជាប់នឹងមាត់បឹងត្រោះតូចនោះហើយនៅមកខាងអូម្នាក់ជាមួយនឹងព្រៃបោយឯងថ្ងៃនេះភ្លៀងខ្លាំងខុសពីធម្មតាហាក់ដូចជាមានប្រផ្នូលអ្វីមិនដឹងទេប្រពន្ធតបថាមែនហើយឯងតាមធម្មតាចិត្តភ្ជុំភ្ជួរអញ្ចឹងមិនដែលមានភ្លៀងធំបែបហ្នឹងទេមានតែរលឹមរ៉ែរ៉ែតែប៉ុណ្ណោះប្តីក៏តបថាមែនហើយតែអញ្ចឹងក៏ល្អម្យ៉ាងដែរព្រោះថា2ថ្ងៃទៀតភ្ជុំល្មមហើយយប់នេះខ្ញុំគិតថាចេញទៅវាលដើម្បីរកត្រីកង្កែបទន្សាយព្រៃយកទៅផ្ញើពុកម៉ែដើម្បីធ្វើម្ហូបទៅវត្តផងប្រពន្ធក៏តបថាមែនហើយឯងព្រោះខ្ញុំនឹងកូនខានចូលទៅភូមិក៏យូរណាស់ហើយដែរភ្ជុំឆ្នាំនេះគិតនាំកូនស្រីយើងទៅលេងយាយតាម្ដងកូនស្រីក៏បន្លឺសំឡេងថាចាម៉ែកូននឹកលោកយាយលោកតាខ្លាំងណាស់ម៉ោងប្រហែលជា6ល្ងាចមេឃងងឹតស្លុបក្រោយភ្លៀងធ្លាក់រោគតែមើលអ្វីក៏គង់តែមិនឃើញរលឹមរ៉ែរ៉ែមិនដាច់គ្រាប់ភ្លើងចន្លោះផ្លុងផ្លុងក្នុងខ្ទមស្លឹកដំបូលស្បូវប្តីក៏បន្ទោឡើងទៀតថាឯងាខ្ញុំចេញទៅវាលហើយមើលបិទទ្វារផ្ទះសំបែងទៅណាប្រពន្ធក៏តបទៅប្តីថាចាកុំទៅយូរពេកណាឯងប្តីក៏ឆ្លើយថាអឺថាតែប៉ុណ្ណេះហើយមានឧបក៏ដើរចេញទៅដោយកាត់ទឹកស្រូវពង្រោះផ្លុកផ្លុកដោយកាន់ចន្លោះព្រេងខ្លាញ់ដើម្បីបំភ្លឺផ្លូវដោយសម្បូរទៅដោយត្រីឡើងបន្ទាប់អំពីភ្លៀងធ្លាក់មួយមេយ៉ាងធំនោះមាណពបានដើររត់ត្រីដល់បឹងត្រោះធំរហូតដល់បឹងត្រគៀបក្តាមដែលឆ្ងាយពីខ្ទមប្រហែលជា2-3គីឡូដីពេលនោះត្រីពេញទ្រុង
ដោយធ្ងន់ផងហត់ផងមាណពក៏បានអង្គុយសម្រាកក្រោមដើមពន់តលៃមួយយ៉ាងធំពន់កង់រទេះដោយរងាផងងងុយផងមាណពបានបិទភ្នែកក៏ជ្រុលលក់មួយស្របក់ទៅជីពុកវាថ្ងៃនេះអីក៏ទៅវាលយូរម្លេះនេះយប់អត្រៀតហើយនេះគឺជាសម្ដីរបស់ប្រពន្ធកូនស្រីបានស្រែកហៅម្ដាយថាម៉ែម៉ែម្ដាយក៏បានតបទៅកូនវិញថាម៉េចកូនម៉េចកើតអីកូនកូនក៏ឆ្លើយថាកូនឈឺណោមម្ដាយក៏តបទៅកូនវិញថាតោះអញ្ចឹងទៅក្រោមផ្ទះណាកូនម៉ែក៏នោមដែរដោយរលឹមស្រិចស្រិចនោះពួកគេបាននាំគ្នាចុះទៅជ្រោកហើយនោមក្រោមដើមអំពិលក្បែរផ្ទះទៅមួយសន្ទុះមកកូនក៏ស្រែកឡើងថាម៉ែម៉ែជួយកូនផងពេលងាកមកក៏មិនឃើញកូនស្រីសោះខំប្រឹងស្រែកហៅកូនបណ្ដាទ្រហោយំបណ្ដារហូតតតែអស់ចិត្តអស់ចង់នៅតែរកកូនស្រីមិនឃើញទាល់តែសោះហើយម្យ៉ាងគិតថាសត្វសាហាវចាប់យកកូនស្រីទៅធ្វើជាចំណីទៅហើយក៏មិនដឹងម្យ៉ាងគិតខ្លាចប្តីបន្ទោសម្យ៉ាងឈឺចិត្តអាណិតកូនស្រីជាទីស្រឡាញ់ផងនាងក៏បានសម្រេចចិត្តចងកសម្លាប់ខ្លួនទៅតាមកូនស្រីក៏ទាញយកក្រមាហើយក៏ស្រវាឡើងដើមអំពិលលុះទៅដល់ពាក់កណ្ដាលដើមក៏ស្រវារោប្រគៀបណាដើម្បីចងកសម្លាប់ខ្លួនដោយអត្រៀតងឹតក៏ចេះតែរាវពេលនោះស្រាប់តែប៉ះចំក្បាលកូនស្រីដែលជាប់កទៅនឹងប្រគៀបអំពិលស្លាប់យ៉ាងអណោចអធមហើយខ្លួនក៏ចងកសម្លាប់ខ្លួនជាមួយនឹងកូនស្រីតែម្ដងទៅឯងឯងយីប្រហែលជាដេកលក់អស់ហើយមើលទៅនេះយប់ពាក់កណ្ដាលអត្រៀតទៅហើយនេះគឺជាសំឡេងរបស់ប្ដីដែលត្រឡប់មកពីរោងត្រីរៀបចំទុកដាក់រួចហើយមាណពក៏លាងជម្រះខ្លួនបដូរសម្លៀកបំពាក់រួចឡើងទៅលើផ្ទះយីម៉ែវានាំកូនទៅណាអញ្ចេះគិតមួយសន្ទុះហើយក៏បន្តទៀតថាអូប្រហែលជាខ្ញុំទៅយូរពេកខ្លាចហើយមើលទៅទៅនាំកូនទៅផ្ទះយាយតានៅឯភូមិថាប៉ុណ្ណេះហើយ
ក៏ប្រះខ្លួនដេកលក់បាត់ទៅមន្ត្រីរងាវភ្លឺស្រាងស្រាងមាណពក្រោកឡើងរៀបចំខ្លួនប្រានរបស់របរត្រីដែលរកបានយកទៅផ្ញើឪពុកម្ដាយនៅឯភូមិហើយនឹងបានជួបប្រពន្ធកូនផងរៀបនឹងចេញដំណើរមាណពក៏នឹកឃើញថានឹងបេះក្តាប់អំពិលខ្លះយកទៅផ្ញើម៉ែពុកក្រន់នឹងបុកមកជូរផ្អឹបត្រីអណ្ដែងអាំងមាណពក្រវាត់ក្រមានឹងចង្កេះជ្រៀងផងហួចផងដៃស្រវាឡើងដើមអំពិលបណ្ដាស្រវាបេះក្តាប់អំពិលដាក់ថ្នោស្រាប់តែដៃម្ខាងដែលតោងនឹងមេឃអំពិលហាក់ដូចជាប៉ះទៅនឹងសំណាញ់ពីពីងហើយក៏បែរទៅមើលស្រាប់តែនោះជាសក់ដ៏ខ្មៅរលើបមានឧបភ័យរន្ធត់យ៉ាងខ្លាំងនិងគិតថាខ្មោចលងមានឧបតាំងចិត្តយ៉ាងរឹងមាំហើយលោកដៃទៅវេកសក់ចេញនឹងគិតបណ្ដាថាយីមកខ្មោចយ៉ាងម៉េចអញ្ចេះមើលឲ្យភ្លឺភ្នែកម្ដងមើលពុទ្ធអើយបែរទៅជាប្រពន្ធរបស់ខ្លួនដែលចងកសម្លាប់ខ្លួនទៅវិញមាណពកាន់តែតក់ស្លុតយ៉ាងខ្លាំងញ័រដៃសឹងតែទប់ចំហមិនជាប់ទឹកភ្នែកក៏ដណ្ដើមគ្នាជេងចេញពីភ្នែកស្រាប់តែដាក់ភ្នែកទៅបន្តិចទៀតក៏បានឃើញកូនស្រីដែលជាប់កនឹងប្រគៀបអំពិលស្លាប់ទៀតពេលនោះមាណពតល់គំនិតគិតអ្វីលែងចេញព្រោះតែបាត់បង់ប្រពន្ធកូនជាទីស្រឡាញ់ក៏យកក្រមាដែលដាក់ក្តឹបអំពិលចងកសម្លាប់ខ្លួនទាំង3នាក់តែម្ដងទៅយ៉ាងតាសន្នះកាត់ចិត្តខ្លះទៅមិនគួរអាយុខ្លីអញ្ចឹងសោះទុំព្រលឹងនេះជាសម្បត្តិធ្វើដំណើរកាន់ឲ្យជាប់ដើម្បីធ្វើដំណើរ
จตถวายบังคมพระจุลามณีใจใดไม่ได้ไม่ได้ไม่มาออกมาออกมาออกมาเถอะช่วยติดจำมันเนี่ยมาไม่ได้ไม่ได้ช่วยสกอตนิ่งจบมาช่วยสกอตนิ่งจบมาจะใส่ไปเตียงด้วยมือเถอะโอ้ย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 โបីខែក្រោយមកហ៊ុយហ៊ុយហ៊ុយអឺអ្នកភូមិអូតាគីយើងតែងតែទៅរកត្រីនៅបឹងត្រោះតូចបឹងត្រោះធំនឹងអូតាឆាំជារៀងរាល់ឆ្នាំអញ្ចឹងណាមែនហើយចកឆ្នាំនេះយើងទៅឲ្យបានមុនគេព្រោះទឹកទៅបតែនឹងស្រកអញ្ចឹងត្រីចុះច្រើនណាអឺត្រូវហើយជឿនខែជ្រូតអញ្ចេះត្រីធាត់ធាត់ខ្លាញ់ល្អល្អណាខ្ញុំឆ្ងល់ណាស់តាតែយើងទៅដេកឯណាវិញព្រោះយើងមិនដែលស្គាល់គេនៅទីនោះផងអើកុំបារម្ភអីអាខ្លាចៅវាមិនទៅខ្វះទេអាកន្លែងដេកពួននោះហុយហុយបាទបាទឆ្វេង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 ហើយហុយពេលជិតដល់បឹងត្រោះតូចថ្ងៃលិចចុងព្រៃប៉ោយបាត់ទៅហើយតៃមេឃក៏ចាប់ផ្ដើមងងឹតម្ដងបន្តិចម្ដងបន្តិចអាយសន្សើមក៏ចុះស្រោចមកលើផែនដីហើយត្រជាក់ខ្លាំងណាស់ព្រោះជាខែកដឹកផងមួយសន្ទុះមកតាចកដែលជាអ្នកបរទេសបានឃើញភ្លើងចន្លោះឡុងឡុងហើយបរទេសតម្រង់ដើម្បីសុំស្នាក់អាស្រ័យហុយហុយអើអបអបអបតាចកស្រែកសួរថាម្ចាស់ផ្ទះអើម្ចាស់ផ្ទះអឺខ្ញុំសូមស្នាក់អាស្រ័យមួយយប់ផងបានទេព្រោះខ្ញុំធ្វើដំណើរមកពីឆ្ងាយជួនក៏យប់ងងឹតណាស់ទៅហើយអើទេដូចជាគ្មាននរណានៅទីចកអើមែនហើយជឿនអញ្ចឹងយើងគិតមិនទៅតាខ្ញុំរងាស្ទើរតែទ្រាំលែងបានទៅហើយអញ្ចឹងសម្រាប់អាស្រ័យមកយប់សិនទៅចកអើជឿនអញ្ចឹងក៏អញ្ចឹងទៅណែអាខ្លាហើយមើលយករបស់របរចុះទៅណាបាទតាអ្នកទាំង3ក៏បានរៀបចំទុកដាក់រួចរាល់ស្រេចបាច់ហើយក៏បាននាំគ្នាឡើងទៅលើផ្ទះរកកន្លែងសម្រាកពេលឡើងទៅដល់ខាងលើផ្ទះមានរបៀបរៀបរយដូចជាមានមនុស្សថែរក្សាអញ្ចឹងហើយភ្លើងចន្លោះក៏នៅឆេះផ្លុងផ្លុងដែរដោយហត់នឿយពីការធ្វើដំណើរផងអាកាសត្រជាក់ផង
ក្រោយបាយហើយពួកគេក៏បានលងលក់ក្នុងដំណេកអស់ទៅប្រហែលជាពាក់កណ្ដាលអត្រៀតអាខ្លាបានភ្ញាក់ដោយហេតុឈឺនោមពេលក្រោកអង្គុយញីភ្នែកមមីមមើហើយក៏សម្លឹងទៅភ្លើងចន្លោះដែលនៅគៀនជញ្ជាំងមកខានអាខ្លាញីភ្នែកម្ដងហើយម្ដងទៀតម្ដងនេះច្បាស់ហើយវាបានឃើញក្មេងស្រីម្នាក់អង្គុយពីមុខចន្លោះបែរខ្នងទៅរកវាតាតាតាអើយតាអាខ្លាអង្រួនតាទាំងពីរឲ្យក្រោកឡើងហើយវាស្អីគេអាខ្លាអញកំពុងតែដេកលក់ស្រួលផងបដាស់អញទៅកើតវិញតានោះតានោះវាស្អីណាគេអង្គុយទីនោះតាតាជឿននិងតាចកងាកមើលមុខគ្នាហើយក៏អង្កលចូលទៅចិត្តម្ដងបន្តិចម្ដងបន្តិចទាំងមិនទុកចិត្តឯអាខ្លាវិញនៅពីក្រោយតាទាំងពីរទាំងញួរទៅត្រើតតាជឿនក៏សួរទៅក្មេងស្រីនោះថាណែចៅមកយំស្អីនៅទីនេះផ្ទះចៅនៅឯណាហើយចុះឪពុកម្ដាយចៅទៅណាអស់ហើយអ្នកទាំងបីបានចូលទៅយ៉ាងជិតហើយក្មេងស្រីក៏បែរមុខមកម្ដងបន្តិចម្ដងបន្តិចបើតាមការសាកសួរព្រៃបោយនោះបានបាត់រូបរាងអស់ហើយហើយសត្វនិកទាំងឡាយបានរត់ទៅខាងខេត្តបៃលិនហើយខ្លះក៏ឆ្លងទៅប្រទេសថៃព្រោះតែនៅចំនួនពលពតត្រូវបានរបបនេះយកព្រៃបោយជាភូមិសាស្ត្រទឹកសម្រាប់ធ្វើស្រែព្រោះព្រៃនោះព័ទ្ធជុំវិញទៅដោយភ្នំមានភ្នំតាងែនភ្នំខ្ពស់ភ្នំដំបងវែងភ្នំនាងលឹមភ្នំកុយនិងភ្នំ150ហើយក៏ភ្នំអណ្ដងនាងជាដើមហើយពេលភ្លៀងធ្លាក់ម្ដងទឹកដែលហូរចេញមកពីភ្នំនោះបានធ្លាក់ជុំទៅក្នុងព្រៃបោយនោះដូច្នេះទើបអ្នកកាន់ការនៅរបបពលពតបញ្ជាឲ្យប្រជាជនដែលបានកែនទៅតំបន់នោះជីកក្រវ៉ាត់ជុំវិញព្រៃបោយនោះហើយលើកទំនប់ទប់ទឹកជុំវិញដោយទឹកកាន់តែច្រើនទៅច្រើនទៅព្រៃឈើទាំងនោះក៏រលើងដួលងាប់ក្នុងទឹកនោះទាំងអស់ហើយព្រៃបោយនោះក៏បានក្លាយទៅជាបឹងមួយយ៉ាងធំរហូតដល់សប្តាហ៍ថ្ងៃនេះនោះគឺជាបឹងកំពីងពួយនោះឯងនេះបើតាមការរៀបរាប់របស់អ៊ំស្រីម្នាក់ដែលគាត់គឺជាមនុស្សម្នាក់ដែលបានត្រូវគេបញ្ជាឲ្យជីកនៅក្នុងរបបនោះផងដែរហើយគាត់បានបន្តទៀតថានៅរដូវប្រាំងទឹកបឹងក៏ស្រកដោយការបើកធ្វើស្រែប្រាំងពេលទឹកស្រកខ្លាំងយើងនឹងមើលឃើញដង្គត់ឈើជ្រោងច្រាំងផុសចេញពីផ្ទៃទឹកនឹកគួរឲ្យសង្វេគព្រៃបោយយ៉ាងធំដែលត្រូវបានបាត់បង់ក្រោមផ្ទៃទឹកយ៉ាងធំលួងល្វើយផងដែរហើយផ្ទៃទឹកនោះបានលាក់អាតកំបាំងមួយនេះអស់រយៈពេលជាង35ឆ្នាំមកហើយគាត់បានបញ្ជាក់ទៀតថានៅពេលយើងឈរនៅលើស្ពានបើកទឹកអាងកំពីងពួយមើលទៅខាងក្រោមខ្សែទឹកហូរនឹងឃើញមានអូមួយបំបែកនៅខាងឆ្វេងដៃហើយអូនោះហើយនាំទឹកទៅដល់អូតាឆាំដដាលនោះគាត់បានប្រាប់ទៀតថាឈរនៅត្រង់កន្លែងដដាលនោះនៅត្រង់ចំណុចកណ្ដាលរវាងទឹះខាងជើងនិងទឹះខាងកើតមើលទៅប្រហែលជា2-3គីឡូនោះគឺជាចំណុចបឹងត្រោះតូចហើយបន្តបន្ទាប់គ្នាគឺបឹងត្រោះធំប
băng trực kiếp cái đàm đâm nạ ta sọ chia đàm vân tay bạch chế bọn tì gần lại anh tiếng nụ trực bàn nẹ miên lôi miên ẩm nà tinh bì bạch chế chôn ở hai hai băng tiếng ở nụ có bà hà chế trực bàn kì lục chào lọ tư hai con mình đăng hai khmênh sở có cơ hội nợ khăn ông phùm nụ mình thật lọp lưu sông bay tới chung mùa rương tôm ẩm bẩn băng trò tội đã ở lộp lúc rầy ban tam đàn sẽ đập bọn đi chọc tay trầm này xôm ọ cun xôm chùm rịp liền.